จงงูตึกบ่าជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីថ្ងៃនេះខ្ញុំបាទនរណាគួយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនានៅភ្នំហាន់ជ័យតែម្ដងបាទពេលនេះខ្ញុំបាទកំពុងទៅធ្វើដំណើរទៅកាន់ភ្នំហាន់ជ័យបាទពេលដែលកំពុងទៅធ្វើដំណើរនឹងខ្ញុំបាទក៏ចុំជួបវងគោមួយក្រុមបាទកំពុងតែដើរសម្ដៅមករថយន្តរបស់ពួកយើងខ្ញុំបាទហើយគឺថាយើងមានការបារម្ភដែរហើយការបើកឡានប្រុងប្រយ័ត្នបន្តិចបាទព្រោះថាវងគោនោះមួយគាត់ដើរមិនជាពាក់នរណាមករៀលទេបាទគឺដើរតាមផ្លូវតែម្ដងបាទអញ្ចឹងយើងត្រូវតែប្រយ័ត្នទាំងអស់គ្នាបាទមិនបាទមិនស្គីសក់តាមផ្លូវបាទឥឡូវនេះក៏ពើបើកតាមផ្លូវនោះក៏ឃើញផ្ទះប្រជាពលរដ្ឋនោះលក់សាច់គោបាទស្រស់ស្រស់តែម្ដងបាទអញ្ចឹងហើយយើងក៏ចូលរួមគ្នាជប់ទិញសាច់គោបាទ10គីឡូបាទជាចំនួន10គីឡូបាទបងប្អូនឃើញទេបាទគឺគាត់ហាន់សាច់គោស្រស់ស្រស់ឲ្យពួកយើងតែម្ដងបាទហើយជាពិសេសទីទៀតនោះបាទធ្វើថាម្ចាស់ផ្ទះក៏ល្អទៀតបាទពេលដែលឃើញថាពួកយើងនឹងកំពុងទិញសាច់គោផុសគាត់ច្រើនពេកទៅគាត់ក៏មានអារម្មណ៍មួយថាចិត្តល្អក៏អាំងសាច់គោស្រស់ស្រស់តែម្ដងបាទដែលគាត់បានប្រឡាក់ទុកមុនហ្នឹងបាទយកមកឲ្យពួកយើងសាកមើលបាទបន្ថែមតែពួកយើងសាកមើលទេបាទពេលសាកមើលហើយយឺថាគាត់ថែមតែដួសបាយមួយឆ្នាំធំមកថែមទៀតបាទគឺថាវិចដាក់ស្លឹកចេកឲ្យយើងខ្ចប់ត្រឹមត្រូវផងដែរបងប្អូនណាហើយអញ្ចឹងហើយយើងសាកសាច់គោដែលថាអត់ទ្រាំមិនបានឃើញសាច់គោឈ្ងុយឈ្ងុយផងបាទទ្រាំបាយអាកញ្ចប់ស្លឹកចេកហ្នឹងក៏ដាក់ថែមទៀតម្នាក់មួយម៉ាត់ម្នាក់មកកអញ្ចឹងទៅរួចមកសាអញ្ចឹងទៀតណាបងប្អូនណាបាទគឺថាគាត់មានចិត្តល្អណាស់បាទបាទរៀបបាយរៀបទឹកឲ្យយើងទៅហើយអ្នកអាំងសាច់គោនោះគឺថាតំណងតែម្ដងបងបងប្អូនណាគាត់យកប្រពន្ធគាត់យកស្លឹកចេកមកដាក់ខ្ចប់បាយថែមទៀតឲ្យពួកយើងធ្វើដំណើរទៅភ្នំហាន់ជ័យតែម្ដងបាទគឺសាច់គោនេះគឺកំពុងតែចរចាតម្លៃឲ្យប្រពន្ធរបស់គាត់គឺសម្រស់ស្អាតស្អាតណាស់បាទគឺបងប្អូនឃើញស្រាប់ហើយបាទគឺនៅក្មេងតែល្ហកតែម្ដងបាទបាទឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរបន្តទៅទៀតបាទហើយក៏ឃើញសិស្សសាលាមួយចំនួនកំពុងតែធ្វើដំណើរមកកាន់គេហដ្ឋានបន្ទាប់ពីការចប់សិក្សារបស់ពួកគេអញ្ចឹងហើយយើងត្រូវធ្វើការប្រុងប្រយ័ត្នពេលណាតែយើងបើកឡានទៅឃើញសិស្សានុសិស្សកំពុងតែជិះកង់តាមផ្លូវគឺយើងត្រូវប្រយ័ត្នទាំងអស់គ្នាដើម្បីសុវត្ថិភាពទាំងអស់គ្នាផងដែរបងប្អូនណាបាទហើយឥឡូវនេះពេលនេះខ្ញុំមកដល់ភ្នំហាន់ជ័យហើយវត្តនេះគេហៅថាវត្តភ្នំជ័យគិរីបាទបាទតែស្ថិតនៅក្នុងលើកំពូលភ្នំហាន់ជ័យនេះតែម្ដងបងប្អូនបាទហើយពេលដែលខ្ញុំឡើងទៅគឺថាទេសភាពល្អស្រស់ស្អាតបំប្រងបងប្អូនមើលទៅគឺថាគយគុណល្អណាស់ចាប់អារម្មណ៍ជាខ្លាំងបំផុតបងប្អូនណាចំពោះភ្នំហាន់ជ័យនេះបាទហើយដោយសារមិនអស់ចិត្តអស់ចង់នៅអាបាយដែលប្រជាពលរដ្ឋខ្ចប់ឲ្យដាក់ស្លឹកចេកហ្នឹងនៅសាច់គោនៅថងហ្នឹងក៏នាំគ្នាបន្តបញ្ចប់នៅអាបាយកញ្ចប់នឹងសាច់គោនឹងឲ្យថែមតាមផ្លូវហ្នឹងក៏ទិញជ្រក់កៅហៅឈូកហ្នឹងបាទមកកាតូមកថែមទៀតបាទមើលទៅញ៉ាំទៅដូចតំណងណាស់បាទហើយថែមទាំងមិនអស់ចិត្តទៀតហ្នឹងក៏សូមឲ្យមានទិញទឹកដូងមកហែជា4ផ្លែ5ផ្លែបាទដើម្បីកាប់យកទឹកពិសាមកទឹកហើយសូមឲ្យគេជាយកសាច់ញ៉ាំទៀតបាទគឺថាមិនទុកឲ្យសល់តែម្ដងបាទឥឡូវនេះបានជួបក្មេងស្រីម្នាក់ដែលគួរអាណិតផងដែរបងប្អូនណាជួបមិនជួបមិនគេស្គាល់ដែរហ៎ចាជួបមិនជួបមិនគេឲ្យដែរចាតោះឥឡូវបានជួបណានេះឃើញទេបាទក្មេងស្រីនេះគួរឲ្យអាណិតណាបាទគ្នាជាក្មេងកំព្រាពុកម្ដាយបាទគឺថារស់នៅលើវត្តអារាមនេះតែម្ដងបាទហើយគឺគ្នាទទួលបានថវិកាពីភ្ញៀវទេសចរដែលនាងបានប្រាប់ខ្ញុំថានាងបានជួយបោសសម្អាតតុអីឬក៏ថែទាំអាសនៈរបស់ព្រះអង្គអីនៅក្នុងវត្តនោះតែម្ដងហើយនាងក៏បានប្រាប់ថាម្ដាយរបស់នាងស្លាប់ហើយគឺបានកប់នៅខាងក្រោមវត្តនេះតែម្ដងបាទបងប្អូនគួរអាណិតនាងណាបាទហើយនៅវត្តហ្នឹងចាខ្ញុំយើងព្រោះណាខ្ញុំព្រោះខ្ញុំនឹងហើយអត់ពាន់ហើយ3អូពាន់3អូសំលុយហើយសំលុយធ្វើអីហ្នឹងហូបឲ្យម៉ែម៉ែដល់ម៉ែម៉ែណាម៉ែអូម៉ែស្លាប់មនុស្សអូនេះចោលថាភ្នោរបស់ម្ដាយនាងនៅខាងក្រោមបាទបងប្អូនណាភ្នោនោះហ៎ចាអូប៉ម៉ែហ៎ចាហ្នឹងហើយបងឥឡូវហ្នឹងមកទស្សនាបន្តទៀតគឺនេះគឺចេកអាំងណាបងប្អូនចេកអាំងបាទគឺតំណងរបស់ដែរបើមើលទៅដូចជាចង់ញ៉ាំដែរបាទប៉ុន្តែសិតតែថ្មចម្លាក់ទេបងប្អូនហើយលឹកបាទផ្លែឈើនិយាយទៅផ្លែឈើគ្រប់ប្រភេទទាំងអស់បាទដែលគេដាក់តាំងនៅលើភ្នំហាន់ជ័យនេះតែម្ដងបងប្អូនណា
บ่าคือตำนองธรรมชาติคือสรสรคลาสะอาดខ្យល់អាកាសធាតុគឺត្រជាក់តែប្រងមកពេលតែយើងឡើងទៅដល់កំពូលភ្នំភ្នំជ័យវត្តគិរីនេះតែម្ដងបងប្អូនណាបាទឥឡូវនឹងដល់មិនអស់ចិត្តរឿងអាផ្លែឈើនឹងវាធំធំពេកក៏ដើរមកថតបន្តបន្តទៀតទៀតមកថាផ្លែឈើធំធំណាស់បាទផ្លែឈើចាស់នឹងផ្លែល្ហុងបាទផ្លែប៊ឺផ្លែមង្ឃុតផ្លែខ្លះខ្ញុំអត់ចាំអត់ស្គាល់ទេបងផ្លែនេះប្រហែលជាផ្លែបែកគូបងប្អូនកាលពីមុនហ្នឹងគេសរសេរអក្សរនៅលើផ្លែឈើទាំងអស់នោះប៉ុន្តែតែជាយូរឆ្នាំមកហើយបាទអញ្ចឹងហើយអក្សរទាំងនោះបានលុបទៅអស់ដែលយើងមិនអាចដឹងថាផ្លែឈើនោះជាផ្លែឈើអីឲ្យច្បាស់លាស់បងប្អូនណាបាទមើលទេសភាពគឺស្អាតណាស់បងផ្ទះបុរាណល្អបាច់ក្បូររចនាត្រឹមត្រូវតែម្ដងបងប្អូនឥឡូវនឹងអ្វីដែលខ្ញុំបានចាប់អារម្មណ៍ជាងគេបងប្អូនណាបាទចាប់អារម្មណ៍ខ្ញុំបានចូលទៅក្នុងបាទពេលនេះពួកយើងក៏បានចូលទៅក្នុងព្រះវិហារមួយដែលគេតាំងជារូបចម្លាក់របស់ព្រះសង្ឃបាទដែលមានឈ្មោះល្បីល្បាញកាលពីជំនាន់មុនបាទប៉ុន្តែខ្ញុំមិនបានកើតតាន់ទេបងប្អូនណាបាទហើយក៏ខ្ញុំមិនបានស្គាល់ប្រភពឬក៏ព្រះនាមឲ្យច្បាស់លាស់ថាព្រះសង្ឃណាមានឈ្មោះល្បីល្បាញក្នុងជំនាន់នោះទេបងប្អូនខ្ញុំចាំតែសម្ដេចសង្ឃជួនណាទេប៉ុន្តែបើបានមើលថាការសរសេរនិងការដាក់រូបហ្នឹងគឺថាតែព្រះសង្ឃល្បីកាលពីជំនាន់ដើមបងប្អូនគឺចាប់អារម្មណ៍មែនតែនបាទគឺថាខ្ញុំមិនបានកើតមកទាន់ស្គាល់ព្រះភ័ក្រព្រះអង្គឬក៏យ៉ាងណាឥឡូវនេះខ្ញុំបានមកឃើញផ្ទាល់នឹងភ្នែកបាទទោះបីជារូបចម្លាក់ក៏ដោយបាទក៏យើងបានឃើញផ្ទាល់នឹងភ្នែកតែម្ដងបាទគឺអស្ចារ្យមែនតែនបងប្អូនណាបាទបងប្អូនមានឱកាសមកកំសាន្តនៅវត្តភ្នំជ័យគិរីហៅភ្នំហាន់ជ័យនេះបាទកុំភ្លេចចូលមកទីនេះបាទដើម្បីឃើញផ្ទាល់នឹងភ្នែកតែម្ដងបងប្អូនណាហើយពេលនេះខ្ញុំបានឃើញហើយក៏បានថ្វាយនៅធូបបាទបង្គំចំពោះព្រះតេជគុណគ្រប់អង្គបាទទាំងអស់ដែលបានគង់ក្នុងវត្តភ្នំជ័យគិរីនេះផងដែរបាទរៀងរាវស្រលូនទ្រូងអូនពេងក្បំពេងត្រាស័កសមសាច់ស្រអអែមឥឡូវខ្ញុំបាទក៏បានចេញពីក្រៅព្រះវិហារហើយខ្ញុំបាទក៏មកចាប់អារម្មណ៍នៅទេសភាពខាងក្រៅតែម្ដងបាទគឺបងប្អូននេះគឺរទេះគោបាទគឺរទេះគោគឺជាវត្តពធខ្មែរពិតៗបាទគឺគួរឲ្យចាប់អារម្មណ៍មែនតើបងប្អូនសត្វតែប្រហៀប្រសាទប្រវត្តិសាស្ត្របងប្អូនណាគឺក្បាច់ក្បូររចនាជាប្របីនេះខ្មែរដ៏អស្ចារ្យតែម្ដងបងប្អូនណានៅលើវត្តភ្នំជ័យគិរីនេះបងប្អូនឥឡូវនេះមកចាប់អារម្មណ៍នៅសត្វតែម្ដងបាទសត្វព្រៃសត្វស្រុកបាទគឺថាគេដាក់រូបចម្លាក់ជាសត្វព្រៃសត្វស្រុកមួយចំនួនបាទដែលរស់នៅក្នុងព្រៃនេះឯងគឺសត្វទាំងអស់ដែលរស់នៅលើពិភពលោកទាំងមូលគឺគេដែលដាក់នៅក្នុងនេះដើម្បីឲ្យយើងស្គាល់ពីអ្វីដែលមានសត្វមានអំណាចសត្វស្លូតសត្វកាចអីជាដើមបងប្អូនបាទគឺគ្រប់សពបែបយ៉ាងហើយខាងស្ដាំដៃនោះគឺយើងឃើញក្របីទេបងប្អូនសត្វក្របីហើយមានខ្លាចង់ខាំក្របីពីក្រោយខ្នងផងដែរបងប្អូនណាបាទបាទឥឡូវនេះបងវាយអារម្មណ៍ពុកម៉ែបងប្អូនមកមើលខាងនំម្ដងបាទគឺថាមាននំសពបែបយ៉ាងជានំខ្មែរណាបងប្អូននំខ្លះខ្ញុំស្គាល់នំខ្លះខ្ញុំអត់ស្គាល់ទេខ្ញុំស្គាល់តែនំចេកនំជ្រូកបាទនំបត់ជាដើមហើយឥឡូវជិតរដូវភ្ជុំមកដល់ហើយបាទគឺថា
คือนุ่มซอมนุ่มเจนั่นคือจับอารมณ์จังปิศาแต่มาดองบาปแต่โดยซาเปรียเขี่ยมคล้ายเขี่ยมเตยตลอดเตยกันเตยเขี่ยมวิ่งเขี่ยมมันอายรองจำดอระดับจุ่มจับบานเตยบาแล้วนี่เขี่ยมก็เลยมาคืนคันนี้ก็คืนลูกตาไอไซบากำปองแต่ในกรามดามชื่อนี่บาแต่ลูกตาไอไซนี่มันเหม็นเปิดประกอบได้นะบางคนคือเจรุกจำหนักได้มาดองบาไอ้อะไรนี่ยังคืนคลามวยกันในกำปองกราบบาในกำปองกราบจองจับเนี่ยนาเตยบาหนึ่งเตยบาหายคางนี่ก็ยังคืนดานาโซดานาโซบาได้ให้บางคนนะมันต้องแทนในโซขมายจำนวนมันมีสัตว์ดานาโซอัตย์บางคนนะยังหมดการจองจำได้มันต้องทำเมียนรู้กับอย่างเตยบาดเลยนี่ดอกเปรี้ยได้ยึดเตยตลอดเตยเปรี้ยวปัญหาบาดหันจะไงพวกยมก็บานสมองคนหายกำปองแต่ทั่วดำน้ำตลอดจ่อปีพนมจีกิริพนมหันใจปัญหาอย่างไรนี่ก็คืนตามสดายบ้าตามสดายตามพลอยจีจ้าวนะบางคนแล้วให้ก็โจ๊กน้องนี่ไปตรุยสดายต้องตกมาทั่วยมสายแต่มาดองมาเพราะพวกยมมันตกเอาพอปีกสายในเตยก็ตามมือช่วยมือสดามาทาปลายชื่อนะรู้กับดามชื่อนะสลักสลักคือโจ๊กแบบแต่มาดองบอกหรือกดติงเนี่ยสกเนี่ยพุ่มลงแต่มาดองบ่าไอเปย์ได้กระโปรงแต่ทั่วดำน้ำมาเว้นนึกมองโอนก็คือเนี่ยรถเตะโกมาบ่าก็จระตื่นเตียงเตี้ยคือทางจับอารมณ์ได้มองโอนแต่ยังเตอร์แต่ไปยันนะอ๋อคนมองโอนสมจุ่มเรียบเรียบบ่าก็มองก็ก้องก็สำคัญแต่ไปตัวพองได้บ่าเบ็ดโดงซอยอด